លុយសុទ្ធហត់ដល់ហត់រយៈពេលវែងហត់រយៈពេលវែងតែលុយបានវែងទៅមិនដែរឌុកឡើងលេខ12ម៉ែត្រពេលឥឡូវធ្លាក់ទៅមកកាប់អឺធ្លាក់មកកាប់បន្តហ៎ពី10ម៉ែត្រពេកធ្លាក់តម្រងលើដល់ពី10ម៉ែត្រឡើងតម្រងពី10ម៉ែត្រដាក់បានលុយគេទៀតម៉ែត្របងចុកនោះយីយីយីចុកនោះដាក់ចូលក្នុងត្រាងយូយូអ្នកចិត្តដៃយូពី10ម៉ែត្រឡើងដាក់បានលុយទេមិនដែរលេងពី10ម៉ែត្ររៀងហ៎រៀងហ៎ពី10ម៉ែត្រមិនដែរឡើងខ្លាំងហ៎មានអីគាត់ថាចាញ់តលុយទៅចុះចុះដកទប់ច្រឡំក្បាលឡើងគាត់ទៅទៀតណាបាទលោកបងដាក់ទៅក្រោយហ្នឹងបងអឺលាក់ពីកលាករមកកឹបសម្បត្តិម៉ូតូប្រងហេអត់ទេញ៉ាំអើបាទនេះបាទធ្លាក់ខ្លួនបងណាបាទធ្លាក់ខ្លួនហើយបាទស្រាប់ជាកលាករឥឡូវមកកឹបម៉ូតូគេនេះអត់ទេបាទនេះកសលក៏បាទកសលក៏ទៅដែរបងណាបាទទៅហើយធ្លាក់ខ្លួនដែរអើរត់ដើម្បីជីវភាពគ្រួសារបងប្អូនមើលលុយមើលលុយអូលុយច្រើនហើយលុយគាត់តែលុយមើលតាងលុយមើលយកលុយបាទអូនេះធ្លាក់ខ្លួនបងធ្លាក់ខ្លួនហើយធ្លាក់ខ្លួនមែនតើបងប្អូនណាដល់ថ្នាក់មកដល់ថ្នាក់មកកាប់មុនចូលលេងបាល់យូរសម្ដែងឈ្នះគេបាទបាទនេះបងប្អូនណាសិតនេះដៃគូដៃកង់ឯងធ្លាក់ខ្លួនហើយបងប្អូនចប់ហើយបាទត្រីធ្លាក់ខ្លួនហើយកុសលសំកាំងនេះក៏ធ្លាក់ខ្លួនដែរបាទហើយមានទៀតនឹងលេខបាល់ហើយឌុំគេឡើងលេខ12ម៉ែត្រពេកឥឡូវមកកាត់ម៉ូតូ12 10ម៉ែត្រឡើង2 10ម៉ែត្រពេកបងប្អូននេះកាប់ប៉ុតតូគេបើខ្ញុំអត់និយាយលេងទេបងប្អូនតោះតែឃើញច្បាស់មកនឹងថាទឹកដៃមិនធម្មតាលុយពេញដៃនេះលុយតកែគេឲ្យចាយអត់តកែធ្វើមិនអត់បានចាយលុយនឹងតើលុយពួកខ្ញុំទៅអូយណាយយ៉ាហូដែរតោះតែដឹងតោះតែឃើញអញ្ចឹងមិនថាក៏សល់ឥឡូវធ្លាក់ទឹកដៃពីលេខបាល់បាទមកកាប់សវត្តប៉ុតតូម្ដងមិនធម្មតាទេទឹកដៃលុយសុទ្ធហត់រយៈពេលវែងហត់រយៈពេលវែងតែលុយបានវែងទៅមិនដែរឌុកឡើងលេខ12ម៉ែត្រពេលឥឡូវធ្លាក់ទៅមកកាប់អឺធ្លាក់ខ្លួនមកកាប់ម៉ូតូហ៎ពី10ម៉ែត្រពេកធ្លាក់តម្រងលើដល់ពី10ម៉ែត្រឡើងតម្រងពី10ម៉ែត្រដាក់បានលុយគេទៀតម៉ែត្របងចុកនោះយីយីយីចុកនោះដាក់ចូលក្នុងត្រាងអីយូយូអ្នកចិត្តใจយូពី10ម៉ែត្រឡើងតែបានលុយទេមិនដែរលេងពី10ម៉ែត្ររៀងហ៎រៀងហ៎ពី10ម៉ែត្រមិនដែរឡើងខ្លាំងហ៎មានអីគាត់ថាចាញ់តលុយទៅចុះដកទប់ច្រឡំក្បាលឡើងគាត់ទៅទេណាបាទបងប្អូនណានេះមិនមែនខ្ញុំនិយាយលេងទេបងប្អូនបាទបាទឯណាបងថាតម្រងដៃលើឡើងពេកបងប្អូនណាឡើងមើលឲ្យឆ្ងាយឡានអាចឆ្ងាយទៅអីយ៉ាទៅអត់ទៅបាត់បងហ៎បាទអូយបបគាត់ចាំងៀបប៉ុណ្ណឹងហើយធ្វើធ្លាក់តែអាគុំអីយ៉ាអីយ៉ាអូណាស់ចាប់មកទុកអឺរ៉ាដូមួយសុយខតអីយ៉ាអីរ៉ាដូឥឡូវគេចេញអុកឡុកទីក្រុងហើយគូណាបងគូណាគូអឺ3កាប់ដៃបងវៃទៅ
កដៅតែដុំវាយបងមួយសេខុនបងណាមួយសេខុនបាទថាដាដោមិនមានចេញនេះទេមើលទៅប្រៀបនៃកោទៅបាយខត់ទៅឃើញនៅតោនៃការដាដោនៃការចេញលេងរបស់ដាដោតែឃើញមិញដល់អត់លត់សោះចប់តែប៉ុណ្្នឹងហើយអឺអ្នកដូកដល់បាយទូដូកនៃឡាននេះតកែលោកតកែអឺលោកតកែមិនឈួរលោកថាកែមកហើយមកនេះស្រីស្រីឡានលុយសិតមកលុយសិតលុយសិតមកបានលៀនហើយលុយសិតតលុយអូយដល់តោះឥឡូវឈប់លេងណាឈប់លេងណាអេនៅលេងណាទីមទួត្រូវគូមួយយន់3 4នេះអេអត់អត់និយាយលេងនិយាយមែននិយាយមែនណាដាក់មកវិញយកយ៉ាងមកអូខេទួបាយមើលដាក់មើលដាក់មកគូមួយមើលខាងបាល់មកបងចូលដល់ក្រុមមកដាក់មកគូឲ្យអែមស្នែមកដាក់តើមិញយន់វាស្នើសុំលេងណាតែលេងបោកអត់ហ៊ានលេងអូបាត់បោកហ៎បាត់បោកបាយបោះនឹងលេងអញ្ចឹងបាយបោះយើងលេងណាអូខេចូលយន់មិញទី3តាប់វិតតាប់វិតបាទយក4ដូចលើកលើកកូនអើកូនអើលាក់ហើយនឹងវិញឆ្វេងអូ4ហ្នឹងបាទបាយបោះនឹងបាយតែឡើយក៏បោះចូលសិនដល់ទៅណាដឹងចិត្តត្រូវគូនឹងហ្នឹងអាចត្រូវលេងអាចត្រូវតែសុំបិទបោកបិទបោកបាទវាយបោះអូខេវាយបោះនិយាយរួមឡើយគឺវាយបោះហ្មងវាយបោះហើយវាយស៊ីនទៀតហេអញ្ចឹងមិនថាមិនអត់ស៊ីនណាអត់ដល់ខ្ញុំលេងស៊ីនតែលេងច្រាស់គេអើយអាយណាអូយមកស្រាប់ណាអូបាទបាទអូយអាចនឹងទឹកអើអើយមិនចង់ឯងហ្នឹងមិនចង់ឡើយអីយ៉ានោះពងស្រីឡានពងស្រីឡានធ្លាក់តម្រងអស់ហើយមកណាដៃលើឡើងពេកអឺ10លេង12ម៉ែត្រឡើងពេកអាយ៉ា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 អាយូយអាយូយយអាយ៉ាស្រីឡានអាយូអាយូអ្ហ៎ណាទៀតទៅ